B2 យន្តហោះទម្លាក់គ្រាប់បែកតម្លៃជាង$2,000ហោះហើរ37ម៉ោងទៅកំទេចបន្ទាយនុយក្លេអ៊ែររបស់អ៊ីរ៉ង់យោងតាមប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ថាយន្តហោះទម្លាក់គ្រាប់បែកបំបាំងកាយដ៏មានឥទ្ធិពល B2 របស់កងទ័ពអាកាសសហរដ្ឋអាមេរិកបានហោះហើរចេញពីមូលដ្ឋានទ័ពមួយនៅក្នុងរដ្ឋមីស៊ូរីដោយចំណាយពេល37ម៉ោងដើម្បីវាយប្រហារទីតាំងផលិតនុយក្លេអ៊ែរនៅក្នុងប្រទេសអ៊ីរ៉ង់យោងតាមសារព័ត៌មាន CNN បានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់ដែលបាននិយាយថាកងទ័ពអាកាសអាមេរិកបានដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែកបំបាំងកាយ B2 Spirit ចំនួន6គ្រឿងដើម្បីទម្លាក់គ្រាប់បែកធុនធ្ងន់ GBU.57 MOP ចំនួន12គ្រាប់នៅលើបរិវេណផលិតអាវុធនុយក្លេអ៊ែរ Fordow នៅក្នុងប្រទេសអ៊ីរ៉ង់កាលពីថ្ងៃទី21ខែមិថុនាគួរឲ្យដឹងផងដែរថាទីតាំងផលិតអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ចំនួន2ផ្សេងទៀតដូចជា Isfahan និង Natanz ក៏រងការវាយប្រហារដោយយន្តហោះទម្លាក់គ្រាប់បែកឥតស្រមោល B2 នេះផងដែរប៉ុន្តែវាមិនទាន់ត្រូវបានគេដឹងច្បាស់ថាតើការវាយប្រហារនេះអាចជាគ្រាប់បែកប្រភេទ GBU.57 MOP ចំនួន14តោនឬយ៉ាងណានោះទេយ៉ាងណាមិញប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ទៀតថាដើម្បីអនុវត្តយុទ្ធនាការនេះយន្តហោះទម្លាក់គ្រាប់បែក B2 របស់សហរដ្ឋអាមេរិកបានហោះហើរចេញពីមូលដ្ឋានទ័ពអាកាសវាយមីននៅក្នុងរដ្ឋមីស៊ូរីបន្ទាប់មកបានហោះហើរលើអាកាសអស់រយៈពេល37ម៉ោងជាប់គ្នាដោយឆ្លងកាត់មហាសមុទ្រប៉ាស៊ីហ្វិកដើម្បីទៅចូលរួមក្នុងយុទ្ធនាការវាយប្រហារទីតាំងអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ពីសហរដ្ឋអាមេរិកទៅអ៊ីរ៉ង់គឺមានចម្ងាយជាង11,400គីឡូម៉ែត្រក្នុងអំឡុងពេលធ្វើដំណើរនេះយន្តហោះទម្លាក់គ្រាប់បែក B2 ត្រូវបានចាក់បំពេញប្រេងនៅលើអាកាសជាច្រើនដងលើមហាសមុទ្រប៉ាស៊ីហ្វិកប្រជុំកោះហ្គាមបន្ទាប់មកនៅលើមូលដ្ឋានទ័ពអាមេរិកស្ថិតនៅលើកោះ Daegoro Gazi ក្នុងមហាសមុទ្រឥណ្ឌាមុនពេលទៅដល់ប្រទេសអ៊ីរ៉ង់ជំរាបជូនផងដែរថាដោយមានតម្លៃប្រហែល$2,000ក្នុងមួយគ្រឿង B2 Spirit គឺជាយន្តហោះទម្លាក់គ្រាប់បែកបំបាំងកាយចម្ងាយឆ្ងាយដែលមានសមត្ថភាពទប់គ្រាប់បែកនិងអាវុធធ្ងន់បំផុតរបស់អាមេរិកយន្តហោះនេះមានការរចនាស្លាបហោះផលិតពីសមាសធាតុផ្សំពិសេសនិងត្រូវបានបំពាក់ដោយថ្នាំកូដដែលអាចកាត់បន្ថយការចាប់ពីប្រព័ន្ធរ៉ាដារបស់សត្រូវវាក៏ជាយន្តហោះតែមួយគត់ដែលអាចទម្លាក់គ្រាប់បែកទំនើប GBU.57 ដែលអាចជ្រាបចូលទៅដល់60ម៉ែត្រនៅក្នុងដីដើម្បីកំទេចគោលដៅនៅក្រោមដីដែលខែលការពារដ៏រឹងមាំបានផងដែរបើតាមអ្នកជំនាញបាននិយាយថាគ្រាប់បែក GBU.57 គឺជាគ្រាប់បែកតែមួយគត់ដែលអាចបំផ្លាញអគារ Fordow ដែលជាកន្លែងគេស្គាល់ថាជាបន្ទាយនុយក្លេអ៊ែរដ៏រឹងមាំបំផុតរបស់អ៊ីរ៉ង់ព្រោះវាលាក់ខ្លួនយ៉ាងជ្រៅនៅក្នុងភ្នំ